អ្នកសហនិកជនជាទីមេត្រីបាលីស៊ីបានហៅការសម្រេចចិត្តរបស់រដ្ឋដែលជាសមាជិកអង្គការអូពេក+ក្នុងការកាត់បន្ថយតំណផលប្រេងគឺដើម្បីដោះស្រាយនូវភាពមិនច្បាស់លាស់នៃទីផ្សារនេះបតាមការឲ្យដឹងពីទីភ្នាក់ងារសារព័ត៌មានរយទ័រ ប្រទេសម៉ាឡេស៊ីបានអည်ដឹងថាការសម្រេចចិត្តរបស់រដ្ឋជាសមាជិកនៃអង្គការអូពេកផ្លាស់ក្នុងការកាត់បន្ថយផលិតកម្មប្រេងគឺជាការសម្រេចចិត្តជាឯកច្ឆ័ន្ទហើយត្រូវបានធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំដឹកការដើម្បីដោះស្រាយភាពមិនច្បាស់លាស់នេតិផ្សារនេះបើយោងតាមទីភ្នាក់ងារព័ត៌មានរយទ័រប្រទេសម៉ាឡេស៊ីបានចូលរួមជាមួយប្រទេសជាសមាជិករបស់អង្គការអូពេកផ្លាស់ផ្សេងទៀតក្នុងសប្តាហ៍នេះក្នុងការឃ្លាំទ្រដល់ការកាត់បន្ថយយ៉ាងខ្លាំងលើគោលដៅតិនផលប្រេងរបស់អង្គការអូពេកផ្លាស់បន្ទាប់ពីសេត ਾਬ ៊ីមានបាន ចូលប្រកាសអារ៉ាប៊ីសាអូឌីតពីកាប់បង្ខាត់បង្ខំប្រទេសមួយចំនួនឲ្យគ្រប់តរវិធីនានានេះទីផ្នែកងារប៉ុដំណមានរ៉យទ័របានរាយការណ៍ដោយដកស្រង់សម្ដីរបស់រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរបស់ម៉ាឡេស៊ីដែលបានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយកាលពីថ្ងៃអង្គារសប្ដាហ៍នេះថាបណ្ដាប្រទេស OPEC+ បានរួមគ្នាពិចារណាលើកត្តានានាដែលរំញៀនមូលដ្ឋានគ្រឹះនៃទីផ្សារជាពិសេសដើម្បីដោះស្រាយភាពមិនប្រកបប្រជាក្នុងការគ្រប់គ្រងប្រេងពិភពលោកនិងស្ថានភាពដំណើរការលោកមានប្រសាសន៍ថា ដោយពិចារណាទៅលើចក្ខុវិស័យនៃភៀមមិនច្បាស់លាស់ជុំវិញម៉ាឡេស៊ីនឹងបន្តកិច្ចសហប្រតិបត្តិការជិតស្និតរបស់យើងជាមួយអង្គការ OPEC+ ដើម្បីធានាស្ថិរភាពនៃទីផ្សារប្រេងពិភពលោក